Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah jalan som sot hadith nabi jeung Muhammad sallam chum veng ka dai nabi romlek ampi pevelia samrap sambhyang nimuy nimuy hai dai nabi sallam lok kin dak dai romlek prab sahabat robos lok hai ning kaika muoy chumnuon tiet tha pe dai sambhyang mo dol hai chumnai aha mok chumuoy tha ta mien chumnai aha mok hai neak dai sambhyang ning kot heu na តើតើយើងគួរសម្រាប់យ៉ាងមុនឬក៏គួរហូបអាហារមុនចឹងការងារទាំងអស់នេះគឺមានបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីយើងមូហាំមឹដសល្លឡោះអាឡៃហិសសាឡាមចឹងហាឌីសទី1នេះគឺនាំមកដោយអាប់ឌុលឡោះអ៊ីប៊ន អត់មានមូលអត់មានគេថាចំណុចណាមួយដែលមានលក្ខណៈហ្នឹងទេគឺសាបិតជាអ្នកដែលរៀបការហាឌីសនេះផ្ទាល់ឬផ្ទាល់ឃើញផ្ទាល់នឹងភ្នែកអាហ្នឹងឲ្យបានជាសាបិតក៏រៀបការមកជាហាឌីសដែលសហីត្រឹមត្រូវគឺមានរូបភាពដូចនេះឯងចឹងអាប់ឌុលឡោះអ៊ីប៊ន ពុនជាពេលសម្រាប់យ៉ាងអ៊ីសាណាថ្ងៃមួយគឺគាត់នប៊ីបានពុនជាពេលសម្រាប់យ៉ាងអ៊ីសាហើយពេលដែលពុនជាពេលយូរទៅនឹងរហូតដល់ថាយប់យូរដល់យប់យូរចឹងអ៊ូម៉ាត់បិនខតតបដែលជាសហបតរបស់លោកបានឃើញដូចនេះក៏គាត់ចេញទៅចេញទៅជួបនប៊ីយើងធម្មតានប៊ីពេលដែលលោកផ្ទះរបស់លោកគឺជាប់នឹងមិនបាត់នឹងមិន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 
Chừng hadith ni mien bencheak neu knong kitab Bukhari kitab Muslim mien ni tha hadith da sahih trom trou bomphot Nabi ba mien prasah tha prosan ba khnyom mon khlaj vi mien ka lombak dol umat robos khnyom rư ko dol manuh tu teu te nuh chbas che khnyom prau puok ke aoy sambhyang muoy nih ke sambhyang Isha hadith sa'ah neu maung nih mien ni tha maung yup yu ni ai chừng neu knong hadith ni banghang prab jeung teung ok khnie tha teto neu sambhyang Isha muoy ប្រសិទ្ធកាលល្អបើអាចធ្វើបានណាគួរតែពន្យាពេលឲ្យទៅយប់យូរបន្តិចព្រោះនេះជាទង្វើរបស់រ៉ាស៊ូលឡោះធ្វើឲ្យមើលផងមានលោកពន្យាពេលហើយនឹងប្រសាសរបស់លោកផងអញ្ចឹងរាល់សម្ភារយ៉ាងទាំងអស់យើងរំលឹកឡើងរាល់សម្ភារយ៉ាងទាំងអស់ធ្វើដើមបកទូគឺល្អប៉ុន្តែដែលឡាយសម្ភារយ៉ាងអ៊ីសាមួយបើអាចពន្យាពេលយប់យូរកាន់តែល្អប៉ុន្តែកុំពន្យារហូតដល់ផុត បកទូវាហើយក៏កុំពន្យាពេលរហូតដល់ខ្ជិលលេងសម្រាប់យ៉ាងអានឹងលេងល្អហើយបើអ្នកខ្លះពន្យាពេលទៅដេកមកដល់កេះក៏លេងឡើងអីក៏លេងឡើងអានឹងមិនហៅថាល្អទេអញ្ចឹងកន្លែងនេះហេតុនេះអូឡាម៉ាដកស្រង់នៅហុគុមបានច្រើន
ក៏ប៉ុន្តែយើងឃើញជាក់ស្ដែងថាអ្វីដែលនបីថាបើសិនជាមិនលម្បាក់នេះគាត់ឲ្យពន្យាពេលនេះមកសម្យ៉ាងម៉ោងនេះនឹងមានន័យថាម៉ោងដែលគាត់ពន្យាពេលហើយគឺយប់យូរប៉ុន្តែសួរថាបើសិនជាយើងសម្រាប់យ៉ាងដើមបកទូដោយសម្រាប់យ៉ាងបួនពេលទៀតបានទេបានអត់ខុសអីទេប៉ុន្តែវាជាទម្លាប់របស់មនុស្សពេលបច្ចុប្បន្ននេះយើងឃើញជាក់ស្ដែងបកទូណាពន្យាបានតែសម្រាប់យ៉ាងអ៊ីសាអត់ពន្យាទេមែនទេជួនកាលកណ្ដកបាំងច
Bainal azan wal iqamah jelah biang nengkah mati. Ini cik kumpul. Cik kumpul rupanya jeng. Jangan batuk bayi yang sembahyang dah waktu berada kena tuk pilih dan bayi sembahyang kahmat pong mana yang sembahyang aneh sembahyang jelah bang dan kahmat pong sembahyang sunat eh pun nabi lu kena jauh ni hai dah lah jeng penyapi hai penyap lah min penyap tu deh jina penyap lah dah penyap tu rung pia deng min dia cek sedai deh jeng hai nak lah penyap tu dan bayi tau peto saya rung FC yang lah cuman jay dam kini kau min deh otan deh ຈັ່ງອໄວ້ດາມີໃນក្នុងສຸນນະຂອງນະບີຍັງມຸຮໍາມັດສະສະລາມຍັງເມື່ອສາບັດຂອງນະບີຄືລູກຍົກຈິດຕົກດັກນະຈົ່ມພູຈຸມນົດທີ 1 ដល់ចេញទៅជួបភ្ញៀវទៅហ្នឹងក៏ជួបយូររហូតដល់សាវត្តដល់ម៉ោងហើយហើយក៏រងចាំនបីពីព្រោះជាធម្មតាកាលណានបីនៅមានវត្តមាននៅទីនោះនបីត្រូវតែធ្វើអ៊ីម៉ាមអត់មានអ្នកណាមួយអាចធ្វើអ៊ីម៉ាមជំនួសនបីបានទេដល់នបីអ៊ីសិនឲ្យឬក៏នបីអវត្តមាននបីតែងតាំងអ្នកដែលធ្វើអ៊ីម៉ាមសម្រាប់យ៉ាងដល់នបីនៅទីនោះគឺសាវត្តមិនអាចណាមួយអាចសម្រាប់យ៉ាងចោលនបីបានទេដល់អញ្ចឹងម្នាក់ម្នាក់រងចាំរងចាំរហូតដល់
ហើយថាការសម្បែងយ៉ាងហ្នឹងគឺយប់យូរសម្បែងអ៊ីសាហ្នឹងរត់ដល់ងក់យើងគិតមើលឯសាវ័នណាប៊ីលោកមិនមែនថាខ្ជិលហឹងឥឡូវប្រញាប់សម្បែងអ៊ីសាដើម្បីទៅសម្រាប់អត់ទេសូត្រកូរ៉ានសូត្រអីប៉ុន្តែរហូតដល់ពួកគាត់ងក់យើងគិតមើលយប់យូរណាស់មែនមែនមិនយប់យូរទេចឹងដល់សាច់រឿងដល់ល្បីចូលមកចប់ពីភ្ញៀវហើយល្បីចូលមកក៏សម្បែងយ៉ាងទៅក៏សម្បែងយ៉ាងចឹងបង្ហាញប្រាប់តែតើតើនៅសម្បែងអ៊ីសាប្រ
kal tok wak bong pon mien ming ko kot oh khamlang pi thngai ta hai te ne alo do chiak sdae nyu phu ma jeung ni kyu tang pi sbuh ta hai ka ngi cheh muoy cheh pi ani jeung yei pi ka ngi srob chbab hai ne men ka ngi to dol leing labaing leing ai ko hot ke dae a ning pa jip phel dae a ning chob hai a ning on cheng te yei ka ngi srob chbab hai jeung oh khamlang ai te a ning samyang dae mo tu ko vi at khou ai dae chong yei cheng ne pan samrab sembayang isa muoy ba ket pi ka pa jip pe kyu pa la chraen chieng ការសម្រេចយ៉ាងនៅដើមនៅដើមវត្តនេះគឺជាហេតុមួយដែលនបីយើងមូហាម៉ាត់ទុនសុសឡាមដែលលោកបានឲ្យមានន័យថាបានធ្វើឲ្យយើងមើលហើយនៅក្នុងហេតុនេះក៏ចំណុចមួយទៀតយើងមើលថានៅពេលដែលអ្នករីវយ័តថានបីលោកចេញមកចេញពីបន្ទប់របស់លោកមកនឹងសក់របស់លោកនៅមានដំណក់ទឹកហូរតក់តក់មកអញ្ចឹងកាលនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាសួរថាបើយោទឹកសម្រេចយ៉ាងហើយអាចជូតបានទេមុខរបស់យើងអាចជូតឲ្យស្ងួតខ្លួនបានទេជូតបានប៉ុន្តែបើសិនជាវាអត់យើងអត់ជូតទេវានៅតក់នៅអីបន្តិចបន្តួចក៏វាអត់ខូចដែរសម្រាប់យ៉ាងហ្នឹងប៉ុន្តែអ្វីដែលលិនចង់លើកឡើងនេះអ្នកខ្លះក៏ថាយកទៅសម្រាប់យ៉ាងហើយកុំជូតសោះឲ្យវានៅសើមទៀតទៅព្រោះអានេះខ្លៃរោបរកាត់នៅរះម៉ាត់ហ្នឹងវាទូសានវាជ្រុះតាមដំណក់ទឹកទៅយកទៅសម្រាប់យ៉ាងវាពិតមែនហើយណាវាបញ្ជាក់ថាកាលណាយើងយកទៅសម្រាប់យ៉ាងទៅអាទឹកដំណក់ទឹកដែលយើងហូរពីមុខរបស់យើងហូរពីដៃរបស់យើងហ្នឹងណាវាជ្រុះដូចសារតាមហ្នឹងក៏ប៉ុន្តែមិនមែនមានន័យថាមិនត្រូវមិនត្រូវអត់មានថាកុំជូតឲ្យសោះទុកឲ្យវាស្រក់យើងទាំងអស់គ្នាទៅអញ្ចឹងបើមិនសិតហ្នឹងវាស្រក់ទាំងអស់គ្នាស្រោយយើងប៉ុណ្្នឹង10ម៉ែត្រហ្នឹងវាត្រូវជាសើមកម្រាលសម្រាប់យ៉ាងនេះវាបានតែអីទេអញ្ចឹងយើងយល់ឲ្យច្បាស់កន្លែងនេះតែបើសិនវានៅមានសក់ខ្លះអីខ្លះអាហ្នឹងក៏វាអត់ខុសអីដែរដល់អ្វីដែរអានេះនៅវាបញ្ជាក់ប្រាប់ប៉ុន្តែត្រង់ថាមិនឲ្យជូតទេក្រែងលុះវាអត់មានអត់ជ្រុះទូសារអត់ទេព្រោះពេលដែលយើងចាប់ដើមយកយើងមានតន់ជួនឲ្យយកដល់ចប់នោះវាជ្រុះតាមហ្នឹងហើយហើយអ្វីដែលប្រសើរជាងនេះកុំធ្វើទូសារទៅវាលែងភ័យរឿងជ្រុះហ្នឹងហើយប៉ុន្តែបើយើងសាងបាបកម្មរហូតមកហើយនៅចាំយកឱកាសតែរឿងទឹកសម្រាប់យ៉ាងមួយដើម្បីឲ្យជ្រុះទូសារអាហ្នឹងក៏ជាច្រកមួយដែលមិនក៏បីបង្កើតឲ្យមានការចំណុចដែលយើងនឹកគិតថាវាខុសនឹងដែរតាមពិតអត់អីទេជួចចាស់ណាជួចចាស់